មកលេងកពតហើយចង់រកកន្លែងដើរលេងដែលអាចបោះតង់បានទៅលេងទឹកធ្លាក់អាចមើលឃើញជាមួយទេសភាពព្រៃភ្នំដែលមានពពកមានអាប់មកថ្ងៃនេះពួកយើងនឹងនាំបងប្អូនទៅលេងវាលពួចហើយទៅស្គាល់កន្លែងបោះតង់មួយកន្លែងដែលមានសម្រស់ទេសភាពជាប់ជាមួយនឹងភ្នំតែម្ដងអ្នកដែលគាត់មានកម្រោងមកលេងកពតណាកុំភ្លេច share វីដេអូនេះម្នាក់មួយផងណាព្រោះថាវាលពួចឥឡូវមានទឹកលេងស្អាតទេណាបងប្អូនតែមុននឹងដល់វីដេអូបន្ទាប់កុំភ្លេចចុច follow ដៃគូ explore ម្នាក់មួយផងណាមកណាគេដែលគាត់មានពេលវេលាចុងសប្តាហ៍ហើយចង់ទៅលេងកពតទៅរកកន្លែងដើរលេងបែបធម្មជាតិធម្មជាតិរបៀបលក្ខណៈព្រៃភ្នំហើយលោកបើចិត្តអីមកលេងតែវាលពួចមកបងប្អូនហើយគឺថាមិនខ្វះកន្លែងដើរលេងទេព្រោះថានៅនេះគឺបើនិយាយពីចំណាយវិញគឺចំណាយតិចមែនទែនបងប្អូនអាចដាក់តង់ដាក់អីមកធ្វើម្ហូបញ៉ាំជុំគ្នាជាមួយមិត្តភ័ក្តិអីនៅនេះគឺគេអត់គិតលុយទេបងប្អូនហើយបើសិនជាបងប្អូនអត់ចង់ធ្វើម្ហូបញ៉ាំអីទេបងប្អូនអាចទិញម្ហូបស្រាប់ស្រាប់មកដូចជាមាន់ជាទានិយាយទៅដើរលេងស្រួលស្រួលហើយកាត់ stress បានច្រើនមែនទែនបងប្អូនមកដើរលេងបោះតង់ឲ្យសប្បាយគេអត់សូវគិតច្រើនទេដូចខ្ញុំជាមួយហានីតូចរបស់ខ្ញុំក៏គិតគ្នាថាអូចង់ទៅបោះតង់តោះយើងទៅបោះតង់ហ្មងទៅយើងគិតអីស្រួលស្រួលព្រោះថារាល់ថ្ងៃនេះគឺយើងធ្វើការហត់ហើយអញ្ចឹងក៏យើងមកបោះតង់ហើយឡើយតែ stress ជាមួយការបោះតង់ការដើរលេងចេះទៀតឲ្យជីវិតរបស់យើងនឹងវាស្រស់ស្រាយមិនកើតបងប្អូនហើយថ្ងៃនេះពួកយើងបានមកលេងនៅខាងទឹកធ្លាក់វាលពួចហើយក៏យើងរកកន្លែងបោះតង់នៅនេះមានកន្លែងបោះតង់ច្រើនមែនទែនប៉ុន្តែយើងអត់ស្គាល់អញ្ចឹងទៅក៏យើងបានការណែនាំពីខាងបងសំចតគាត់ក៏បានប្រាប់ខ្ញុំថាឲ្យទៅជិះទៅខាងវាលពួចទៅគឺអត់ខ្វះកន្លែងបោះតង់ទេហើយបើមានភ្លៀងចេះទៀតបងប្អូនហើយគឺថាទេសភាពនៅនេះគឺស្អាតមែនទែនសម្រាប់ផ្លូវចូលវិញគឺខាងវាលពួចឥឡូវវារៀងពិបាកបន្តិចដែរបងប្អូនប៉ុន្តែខ្ញុំបានយកឡានលឿនរបស់ខ្ញុំមកដែរអញ្ចឹងវាងាយស្រួលសម្រាប់ខ្ញុំហើយហើយសម្រាប់បងប្អូនដែលគាត់មកឡានទៀបអីណាបងប្អូនជិះតិចតិចមកគឺថាចូលបានដូចតែគ្នាទេបងប្អូនពេលដែលពួកយើងជិះចូលតាមផ្លូវមកគឺថាទេសភាពវាលពួចនៅពេលភ្លៀងបងប្អូនហើយគឺថាទេសភាពស្អាតមែនទែនបងប្អូនហើយពួកយើងនេះចូលចិត្តណាស់នៅពេលដែលយើងជិះម៉ូតូតាមផ្លូវជិះឡានតាមផ្លូវឃើញទេសភាពព្រៃភ្នំដែលមានពពកមានអាំចេះមានអារម្មណ៍ថា fresh មែនទែនឥឡូវនេះពួកយើងបានមកដល់កន្លែងបោះតង់ហើយពួកយើងក៏បានរៀបចំអីវ៉ាន់ខ្លះរៀបតុរៀបកៅអីដើម្បីធ្វើម្ហូបញ៉ាំល្ងាចនេះហើយសម្រាប់ល្ងាចនេះគឺហានីតូចរបស់ខ្ញុំគាត់បានបញ្ចេញស្នាដៃទៀតហើយគាត់ចាប់ផ្ដើមចេញម្ហូបភ្លាមបងប្អូនហើយគឺថាឡើងឈ្ងុយតែម្ដងបងប្អូនតោះចាំមើលថាគាត់មានម្ហូបអីគេ ថ្ងៃនេះយើងបានបង្គាអំពងតិចទៀតយើងដាក់ប្រេងទៅហើយយើងដាក់បង្គាតំណងមែនតើនេះខ្ញុំទិញពេញប៉ោះមកញ៉ាំទៀតពេញប៉ោះខ្ជូតណាតែខ្ញុំដាក់ប្រេងតិចទៅឲ្យវាពេលយើងអាំងទៅវាឆាប់ឆ្អិនវ៉ាវឡើងឈ្ងុយហ្មងនេះឈ្ងុយហ្មងអត់តន់ឆ្អិនទេឈ្ងុយបដាបដាហើយនេះណែបងប្អូន គេគេតំណងណាឡើងឈ្ងុយហ្មងណាឥឡូវនេះយើងបន្ថែមគ្រឿងឲ្យពគាយើងវ៉ាវអូឈ្ងុយវ៉េឈ្ងុយអត់ទៀតណែបងប្អូននេះពគាហ្នឹងយើងអំពងទៅបន្ទាប់មកយើងថែមគ្រឿងថែមបើម្រេចអីតិចតួចមកញ៉ាំបានហ្មងមានជាតិហ្មងហើយវាឈ្ងុយបណ្ដោយនេះអូវ៉ាវតំណងនេះ ហើយបរិយាកាសចេះចេះយើងមានជាមួយនឹង Ganzberg Snow តិចចេះបែបនេះទៀតហើយញ៉ាំតិចតិច chill chill ជាមួយនឹងទេសភាពមានអារម្មណ៍ថាស្រស់ស្រាយហ្មងណា Ganzberg Snow ស្រាលស្រួលលេប cool like that ហ្មងណាស្អាតបងប្អូនទេសភាពក្រោយស្អាតមែនទែន វ៉ាវនៅលើឋានសួគ៌ចឹងបងប្អូនតែមិននៅលើឋានសួគ៌ណានៅលើឡានទេណាប៉ុន្តែនៅលើទៅក្រោយអូអាផោះអូសាកា ស្អាតមែនទែនបងប្អូន Amazing. ទេសភាពខាងក្រោយនេះគឺស្អាតមែនទែនបងប្អូនខ្ញុំមកមកថតនៅនៅចិត្តហ្មងនៅចិត្តគៀបជើងភ្នំតែម្ដងនេះអូយស្អាតមែនទែននេះហើយវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណបងប្អូនអ្នកគ្នាសម្រាប់ការទស្សនាពួកយើងនឹងជួបគ្នាក្នុងវីដេអូក្រោយៗទៀត bye bye.